សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបញ្ជាក់ជូនទៅអ្នកធ្វើមេតការនៅសហរដ្ឋអាមេរិកជួយព្រឹត្តិការណ៍ Campbell 3000គឺជាការផ្ដួចផ្ដើមគំនិតរបស់វិស័យឯកជនកម្ពុជាដែលចង់ទាញយកឱកាសបង្ហាញបន្ថែមឲ្យពិភពលោកបានឃើញអំពីសុខសន្តិភាពស្ថិរភាពនិងភាពស្រស់ស្អាតរបស់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះសម្ដេចធិបតីបានឆ្លើយតបទៅកាន់ដឹកកនេថាសូតាមបណ្ដាញសង្គមថាខ្ញុំមិនបានប្រកាន់ខឹងនឹងប្អូនស្រីនោះទេព្រោះការបញ្ចេញមតិរបស់ប្អូនស្រីពាក់ព័ន្ធនឹងកម្មវិធី Campbell 3000គឺជាការបង្ហាញពីការព្រួយបារម្ភដែលកម្មវិធីនេះអាចប៉ះពាល់ដល់តម្លៃវប្បធម៌របស់ខ្មែរយើងនិងប៉ះពាល់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋក្រីក្រក្នុងនោះសម្ដេចបញ្ជាក់ថាខ្ញុំសូមបញ្ជាក់ប្រាប់ប្អូនស្រីថាការរៀបចំទទួលក្រុមប្រតិភូ Campbell 3000គឺជាការផ្ដួចផ្ដើមគំនិតរបស់វិស័យឯកជនកម្ពុជាដែលចង់ទាញយកឱកាសដែលកម្មវិធី Campbell 3000ឆ្លងកាត់ប្រទេសកម្ពុជាដើម្បីបង្ហាញបន្ថែមឲ្យពិភពលោកបានឃើញអំពីសុខសន្តិភាពស្ថិរភាពភាពស្រស់ស្អាតរបស់ប្រទេសកម្ពុជាភាពរស់រាយរាក់ទាក់ទន់ភ្លន់របស់ប្រជាជនខ្មែរយើងក៏ដូចជាការស្គាល់វប្បធម៌សិល្បៈនិងសម្បត្តិបេតិកភណ្ឌដែលដូនតារបស់យើងបានកសាងក្រៅពីនោះក៏មានការរៀបចំពិធីសប្បុរសធម៌តាមរយៈការគាងគរថវិកាដើម្បីជួយដល់មន្ទីរពេទ្យកូម៉ាអង្គរដែលផ្ដល់ផលប្រយោជន៍ផ្ទាល់សម្រាប់កូនចៅប្រជាពលរដ្ឋយើងក្នុងការថែទាំនិងព្យាបាលសុខភាពក្នុងនោះសម្ដេចនាយករដ្ឋមន្ត្រីក៏បានគូសបញ្ជាក់ថារាជរដ្ឋាភិបាលតាមរយៈក្រសួងទេសចរក្រសួងវប្បធម៌និងវិចិត្រសិល្បៈរដ្ឋបាលរាជធានីភ្នំពេញរដ្ឋបាលខេត្តសៀមរាបនិងស្ថាប័នពាក់ព័ន្ធបានផ្ដល់ការគាំទ្រចំពោះការរៀបចំកម្មវិធីនេះដោយគិតគូរទាំងជ្រុងផ្សព្វផ្សាយទេសចរកម្ពុជានិងការពៀតម្លៃវប្បធម៌របស់យើងជាពិសេសការគោរពនៅក្នុងតំបន់ប្រាសាទអង្គរវត្តសម្ដេចធិបតីក៏បានបង្ហាញការសោកស្ដាយចំពោះការបញ្ចេញទស្សនៈខុសគ្នាលើកម្មវិធីនេះនិងបានខ្លាចទៅជាប្រធានបទដែលនាំឲ្យខ្មែរយើងជជែកតតាំងគ្នារហូតឡើងកម្ដៅខ្លាំងលើសពីការចាំបាច់សម្ដេចធិបតីរំលឹកបន្ថែមថាខ្ញុំគិតថាល្មមដល់ពេលបញ្ចប់ការជជែកតតាំងគ្នាពាក់ព័ន្ធនឹងប្រធានបទនេះហើយយើងនាំគ្នាអបអរសាទរបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរក្នុងសម័យសន្តិភាពអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bray LT The best quality of education in Cambodia វីតាមោទនភាពផលិតផលជាតិនំប៉័ងបាយ័នតែងតែនៅជាមួយលោកអ្នកគ្រប់កាលៈទេសៈទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាពអូគីដេវីឡាយើងជាអ្នកអភិវឌ្ឍអចលនទ្រព្យដែលរីកចម្រើនលឿនបំផុតនៅកម្ពុជាណាហ្កាវលទទួលយកនៅប័ណ្ណពិសោធន៍ដ៏អស្ចារ្យពីមណ្ឌលកំសាន្តប្រចាំតំបន់ទន្លេមេគង្គ